មិនចេតីមេត្រីតារាចំរៀងលោកបញ្ញាស័តបានធ្វើតេស្តវិជ្ជមានជំងឺ Covid-19 សុំអ្នកពាក់ព័ន្ធជាមួយនឹងលោកទៅធ្វើតេស្តឲ្យបានតរពេលវេលាចាប់តាំងពីមានព្រឹត្តិការណ៍សហគមន៍20កុម្ភៈមកយើងសង្កេតឃើញមានបងប្អូនប្រជាពលរដ្ឋមួយចំនួនបានឆ្លងជំងឺ Covid-19 ជាបន្តបន្ទាប់ចំណែកឯនៅក្នុងរងវងសិល្បៈក៏មានអ្នកឆ្លងជំងឺនេះជាច្រើនអ្នកផងដែរ ដាលមែនដូចជាលោកអិនទីតូអ្នកនាងកៅច័ន្ទនិមលអ្នកនាងសុគន្ធនីសាលោកនបបញ្ញរិនកញ្ញាវីឌីណែននិងមានអ្នកពាក់ព័ន្ធមួយចំនួនទៀតបានឆ្លងផងដែរហើយថ្មីថ្មីនេះបើយោងតាមការបញ្ជាក់នៅលើកណេនៃ Facebook របស់លោកបញ្ញាស័តបានប្រាប់ឲ្យដឹងថាសួស្ដីបងប្អូនទាំងអស់គ្នាខ្ញុំបាទបញ្ញាស័ត ថ្ងៃនេះម៉ោង11:00យប់នាថ្ងៃទី16ខែមិនិលឆ្នាំ2021បានទទួលលទ្ធផលហើយគឺវិជ្ជមានโគវីដ -19 សូមបងប្អូនថែរក្សាសុខភាពផងដូច្នេះអ្នកដល់ពាក់ព័ន្ធជាមួយនឹងលោកបញ្ញាសិទ្ធិទាំងអស់ធ្វើការតាមដានសុខភាពនិងត្រូវធ្វើតេស្តឲ្យតាន់ពេលវេលា ចាសនេះគឺជាតារាមួយរូបទៀតហើយដែលបានឆ្លងកូវីដ19បន្ទាប់ពីតារាល្បីៗជាច្រើននៅប្រទេសកម្ពុជាយើងលោកបញ្ញាស័តបានរកឃើញថាមានផ្ទុកកូវីដ19កាលពីយប់មិញនេះហើយក៏ត្រូវបានរត់យន្តពេទ្យដឹកលោកទៅព្យាបាលនៅឯមន្ទីរពេទ្យព្យាបាលជំងឺកូវីដ19ហើយ ហ <cin> <and true> ើយអ្វ <famouslyhei> ីដែលជាការសំណូមពរបំផុតនោះបងប្អូនដល់ដឹងខ្លួនថាពាក្យព័ន្ធជាមួយនឹងលោកបញ្ញាសិនសូមប្រញាប់រួចរាន់ទៅពិនិត្យរោគមេរោគ COVID-19 ជះវាងការរីករាលដាលកាន់តែធ្ងន់ធ្ងរនៃវីរុស COVID-19 នៅក្នុងប្រទេសកម្ពុជាយើងហើយអ្វីដែលនិយាយដល់ដាល់ដាល់នោះសំណូមពរដល់បងប្អូនទាំងអស់គ្នាបង្កើនការប្រុងប្រយ័ត្នកុំធ្វេសប្រហែសអីសោះកម្ពុជាយើងមានអ្នកស្លាប់ដោយសារ COVID-19 ម្នាក់ហើយ ឯអ្នកឆ្លងក៏បន្តឆ្លងជារៀងរាល់ថ្ងៃបើគ្មានការចាំបាច់ទេសូមកុំចាញ់ក្រៅផ្ទះហើយបើចាញ់ក្រៅផ្ទះសូមមានម៉ាស់និងអាល់កុលជាប់ខ្លួនជានិចចា៎ហើយតេកតងនឹងពរមីននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមីនថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា